លើកមុនទិញមួយគ្រឿងហើយហើយតែទិញយកទៅតេស្តលេងទៅមើលស្រួលជិះអត់តែនេះមករកមើលមួយគ្រឿងទៀតចឹងច្បាស់ហើយមានន័យថាស្រួលជិះតិចបងប្អូនថាហេមិនមែនគេស្រួលជិះដឹងលោកអាមុនខូចបាត់ទៅហេមិនខូចមែនដែលគាត់មកទិញកន្លែងយើងទៀតទេចឹងកង់បីគាត់ជាងនេះគឺជា model EV7 ប្រភេទកង់បីអគ្គិសនីដែលសន្សំសំចៃខ្ពស់មែនតើសាកថ្មមកពេញជិះបានរហូតទៅដល់ពី6ទៅ70គីឡូជាមួយនឹងល្បឿនចន្លោះពី30ទៅ40អីហ្នឹងជាមួយនឹងរូបរាងដ៏ធំទូលាយអាចជិះគ្នាបាននេះអាចជិះគ្នាដប់គ្នាបានពី3ទៅ4នាក់ទាំងអ្នកបើកមានជាមួយនឹងក្លុបដាក់អីវ៉ាន់ដ៏ធំទូលាយអាចបើកវិញអញ្ចឹងអាចដាក់អីវ៉ាន់បានច្រើនមានប្រើប្រាស់ជាមួយនឹងប្រព័ន្ធតេឡេអាចធ្វើការបញ្ជាពីចម្ងាយក៏ដូចជាអាចប្រើប្រាស់សោបានដូចគ្នាហើយមានការធានាមួយឆ្នាំទៅលើម៉ូទ័រនិងមួយឆ្នាំទៅលើអគុយផងដែរអញ្ចឹងនេះចាំឲ្យទៀតសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទមធ្យោបាយធ្វើដំណើរឬកង់បីសម្រាប់លំហែសម្រាប់ជិះទៅផ្សារដឹកអីវ៉ាន់តិចតួចឬទិញដាក់តាមកន្លែងកំសាន្តផ្សេងៗបងប្អូនអាចសាកល្បងមកមើលនៅហាង JB ម៉ូតូអគ្គិសនីបានហាងរបស់យើងស្ថិតនៅលើផ្លូវ271សង្កាត់ទឹកឡ3ខណ្ឌទួលគោករាជធានីភ្នំពេញ។